មានលុយបន្តិចបន្តួចក៏ចេញរ៉ូស៊ីបានដែរនេះគឺជាមុខរបររ៉ូស៊ីក្រៅម៉ោងល្អបំផុតទាំង10សាប៊ូក្លិនពណ៌ខៀវជាផលិតផលលំដាប់លេខ1របស់ប្រទេសកម្ពុជាដោយប្រើបច្ចេកវិទ្យានិងរូបមន្តពីប្រទេសកូរ៉េមានប្រសិទ្ធភាពខ្ពស់ក្នុងការកម្ចាត់អង្គែនិងស័ក្តិសមបំផុតសម្រាប់ប្រជាជនខ្មែរសាប៊ូក្លិនពណ៌ខៀវបំបាត់អង្គែយ៉ាងមានប្រសិទ្ធភាពបាទទាំងអស់គ្នារហូតមកដល់ពេលនេះប្រមាណអ្នកដែលកំពុងតែហត់ខ្លាំងហត់ជាមួយនឹងការរកចំណូលហត់ជាមួយនឹងការងារបាទហើយតើកំពុងតែហត់ហ្នឹងហត់ចំគោលដៅអត់បាទថ្ងៃនេះនាំទាំងអស់គ្នាមកស្គាល់ថាស្អីទៅគេហៅថាមុខរបរក្រៅម៉ោងបាទរកស៊ីក្រៅម៉ោងវាខុសពីការងារក្រៅម៉ោងអញ្ចឹងខ្ញុំបារម្ភមួយចំនួនបាទគ្នាយើងហត់ខ្លាំងដោយសារហេតុអីការងារពីរបាទអញ្ចឹងប្រសិនបើកំពុងហត់ខ្លាំងហើយហត់នេះមិនសូវបានចំណូលទេនាំគ្នាបាទមើលមុខរបរក្រៅម៉ោងទាំង10នេះមើលបាទខ្ញុំប្រហែលរហូតដល់10ហើយខ្ញុំនឹងបញ្យល់ខ្លីៗទេដើម្បីបានទាំងអស់គ្នាបានជាគំនិតហើយនាំគ្នាកែកុនបាទនាំគ្នាឆ្លៀតកំពុងជពាក់បំណុលផងកំពុងមានកូនផងបាទត្រូវមានបន្ទុកនៅក្នុងគ្រួសារផងអញ្ចឹងវាអត់មានជម្រើសច្រើនសម្រាប់យើងក្រៅពីឆ្លៀតទេបាទហើយនៅលើโลกនេះស្អីក៏ដោយបើយើងអត់ឆ្លៀតគឺយើងអត់ពេលហើយហើយឲ្យតែយើងឆ្លៀតដឹងក៏មានពេលបាទនៅក្នុងជីវិតនឹងគឺអញ្ចឹងអញ្ចឹងឆ្លៀតត្រូវតែនាំគ្នាឆ្លៀតទៅបានយើងចំណូលយើងវាមិនបាត់អាជីវកម្មយើងវាកើតហត់ប៉ុន្តែវារីចម្រើនយេកុំឲ្យហត់ហើយបានតែហត់ហត់ហើយចំណូលមិនកើនអាជីវកម្មក៏អត់មានគឺអត់ត្រូវទេបាទអញ្ចឹងនេះគឺជាមុខរបរដែលទាំងអស់គ្នាអាចរកស៊ីក្រៅម៉ោងបានសៅរ៍អាទិត្យឬក៏ល្ងាចថ្ងៃធ្វើការនៅធ្វើការថ្ងៃធម្មតាប៉ុន្តែយើងមានឱកាសអាចមានអាជីវកម្មដោយខ្លួនឯងណែតោះនេះគឺលុយហ៎បាទអញ្ចឹងទេត្រូវតែនាំគ្នាឆ្លៀតហើយមើលគំនិតបែបនេះដោយសារវាអត់ចំណាយលុយច្រើនណាដើមទុនតិចទេបាទហើយអញ្ចឹងគ្នាយើងមួយចំនួនហីរុញគេចាញ់រស់ស៊ីចាញ់រស់ស៊ីអញ្ចឹងហីអត់ដឹងថាគេខាតទេអីណែបាទអត់ដឹងថាកូនគេខាតទេអីបាទបើសិនតោះនេះបានស្ដាប់ខ្ញុំឲ្យអស់ន័យហ្មងនេះគឺជាមុខរបរដែលទាំងអស់នេះបើសិនបើខាតវាខាតតិចមែនតើណាបាទហើយតែពេលអញ្ចឹងយើងរឿងអីយើងខ្លាចខាតអត់ទេបាទអញ្ចឹងបើទាំងអស់នេះបានតាមដានចាប់ក្ហមបានតាមដានខ្ញុំបានអានសភៅដែលខ្ញុំទៅសេហើយក្រុមការងារចាប់ក្ហមទៅសេគឺទាំងអស់គ្នានឹងយល់ពីជំរឿនៅក្នុងការរស់ស៊ីខ្លាំងបាទដូចនៅក្នុងសភៅទី1ដែលខ្ញុំបានទៅសេបាទនេះគឺជាសភៅដែលទាំងអស់គ្នាគួរអានតាក់ទងជាមួយនឹងមុខរបរដើមទុនតិចបាទហើយមានក្បួនដើមទុនតិចនៅក្នុងនឹងតែម្ដងបាទគឺចង់ពូកែរស់ស៊ីត្រូវចេះសំរៀងបន្ថែមខ្ញុំនឹងនិយាយពីសភៅនឹងបន្ថែមតិចទៀតប៉ុន្តែឥឡូវនាំទាំងអស់គ្នាចូលបាទចូលមុខរបរទាំង10បាទដែលទាំងអស់គ្នាគូហោសៀណាទី1គឺគូប្លង់បច្ចុប្បន្នខ្ញុំជឿថាមានបងប្អូនជាច្រើនបច្ចុប្បន្នណាឥឡូវយើងនិយាយពីពេលបច្ចុប្បន្នហ្នឹងគឺកំពុងធ្វើអីគូប្លង់ធ្វើការណែបាទធ្វើការនៅក្រុមហ៊ុនហើយក្រុមហ៊ុនធំទៀតហ៎បាទហើយអញ្ចឹងបច្ចុប្បន្នកំពុងគូប្លង់តើអនាគតនឹងទៅជាអីបើសិនបើទាំងអស់គ្នាឆ្លៀតរស់ស៊ីក្រៅម៉ោងរស់ស៊ីក្រៅម៉ោងពេលខ្លះយើងទទួលគេគូប្លង់ឲ្យគេយើងគិតលុយគេ1500ដុល្លារសម្រាប់គូផ្ទះមួយទីហោអញ្ចឹងណាអញ្ចឹងនេះបច្ចុប្បន្នគូប្លង់ឲ្យបើសិនបើចេញរស់ស៊ីក្រៅម៉ោងតើតើមួយការគូប្លង់ហ្នឹងអនាគតគឺក្រុមហ៊ុនស្ថាបត្យកម្មមួយដ៏ធំឃើញទេបានហើយខ្ញុំទៅមកពីសៀមរាបបាទជួបមួយស្ថាបនិកមរកតបាទនៅសៀមរាបណា
ហើយក៏បានទៅជួយគ្នាមួយគាត់រឿងការបដោតគូប្លង់អញ្ចេះបើសិនបដោតដូចអ្វីដែលខ្ញុំបានសម្ភាសគាត់នៅក្នុងវីដេអូហ្នឹងគឺជាមិនផុតទេអនាគតគឺក្រុមហ៊ុនស្ថាបត្យកម្មដ៏ធំបើសិនបើយើងចំណាយពេលឲ្យបានគ្រប់គ្រាន់នៅក្នុងការបដោតមែនទេបាទនេះទី1ទី2មុខរបរដើមទុនតិចមុខរបរដែលអាចរកស៊ីក្រៅម៉ោងផងដែរហើយល្អបំផុតដែរទាំងអស់គ្នាគួរមើលគឺលក់សាច់មាន់អីគេយើងថាហីលក់សាច់មាន់ទៅលក់មិនទៅបាទខ្ញុំធ្លាប់និយាយរួមឃើញបាទមានបងប្អូនជាច្រើនដែលគាត់កំពុងតែធ្វើជាអ្នកលក់ហើយគាត់ដើរលក់តាមភោជនីយដ្ឋានបាទលក់ឲ្យក្រុមហ៊ុនធំធំក្រុមហ៊ុនផ្គត់ផ្គង់សាច់មាន់ធំធំហើយគាត់ដើរចាយចាយអញ្ចឹងឃើញទេហើយចុះបើសិនបើឥឡូវហ្នឹងបើសិនបើទាំងអស់គ្នាឆ្លៀតខ្លួនឯងបាទឆ្លៀតថាយើងទៅរកសាច់មាន់ពីណាដើម្បីយើងអាចលក់សាវទឹកបានឃើញទេយើងអាចលក់ងេកបានពេលខ្លះលក់រហូតដល់ម៉ោង10យប់ក៏បានដែរឃើញទេតាមរយៈយើងចុះទៅជួបមួយនឹងភោជនីយដ្ឋានធំធំដែលគាត់ត្រូវការសាច់មាន់ស្តុកច្រើនឃើញទេហើយអានេះអនាគតនឹងខ្លាយទៅជាអីក្រុមហ៊ុនកាប់និងចាយចាយមាន់នេះតោះនេះឃើញទេបាទហើយស្រុកខ្មែរយើងត្រូវការក្រុមហ៊ុនបែបនេះដែលរឹងមាំដែលជារបស់ខ្មែរយើងតែម្ដងអញ្ចឹងមិនអាចឈ្នះជាមួយនឹងការនាំចូលចាប់ក្រហមនិងចាយព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទបានទៅទេបានអញ្ចឹងតោះនេះមើលលក់សាច់មាន់ពេលខ្លះយើងលក់តែមួយក្បាល2ក្បាលពេលខ្លះថាទិញម្ដង10ក្បាលមកហើយយើងលក់ទៅភោជនីយដ្ឋានមួយទៅនៅពេលល្ងាចឃើញហ៎បាទនេះជាមុខរបរទី2មុខរបរទី3គឺតាក់ទងជាមួយនឹង YouTube បានអាចថាទៅអនាគតខាងមុខនេះគឺនឹងមាន Facebook មួយទៀត YouTube បាទ YouTube តោះនេះធ្វើវីដេអូបានចំណូលណាបានចំណូលប៉ុន្តែកុំធ្វើវាគ្រាន់តែជាការងារអត់ទេត្រូវតែធ្វើវាជាលក្ខណៈអាជីវកម្មតែម្ដងបកYouTube អីមួយ YouTube កាវ YouTube ស្បែកជើង YouTube គ្រឿងសម្អាងបង្កើត YouTube កសិកម្មបង្កើត YouTube បរិញ្ញគួរអញ្ចឹងបង្កើត YouTube អីទៀត YouTube សុខភាពណែបាទតោះនេះបង្កើត YouTube ទៅតទៅពេលចុងក្រោយទៅនឹងខ្លាយទៅជាអីបាទបើបង្កើតជា YouTube ចំណីអាហារធ្វើម្ហូបទៅអនាគតទៅគឺអាចបង្កើតសន្តាគារបង្កើតភោជនីយដ្ឋានឃើញទេបើបង្កើតក្រុមហ៊ុនទេសចរណែនឹងឃើញហើយវាចេញពីណាវាចេញពីមុខរបរថ្ងៃសៅរ៍ថ្ងៃអាទិត្យរបស់យើងហ្នឹងពេលខ្លះអត់មានពេលធ្វើសៅរ៍ទៅទៅហើយបើថាមានពេលយប់ឡើង1ម៉ោង2ម៉ោងទៅឃើញទេយើងចេញមុខរបរហ្នឹងមកបាទឃើញហើយបាទទី4គឺតាក់ទងមួយការបញ្ជីបាទបញ្ជីនេះមានបងប្អូនកំពុងធ្វើការងារគណនេយ្យច្រើនអញ្ចឹងឆ្លៀតរកស៊ីផងបាទឆ្លៀតរកស៊ីអត់មានណានេះយើងទេថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះកុំឲ្យថាសៅរ៍អាទិត្យហៅថាសាក់ថ្មជីវិតអញ្ចឹងណាគ្នាយើងនាំគ្នាតែទៅតែ
តដើរដើរអត់ទេបាទយើងចំណូលយើងនៅតិចអញ្ចឹងកុំ stress អីកុំអាកុំសែតច្រើនកុំបាក់ទឹកចិត្តកុំអីគឺតោះនេះឆ្លៀតពេលបិទបញ្ជីហើយជួយក្រុមហ៊ុនផ្សេងផ្សេងទៅពេលទៅអនាគតគឺយើងអាចបង្កើតវាទៅជាក្រុមហ៊ុនគណនីហើយនឹងពុនជាផ្លូវការតែម្ដងឃើញទេបាទនេះទី4ទី5គឺតកតងរឿងការលក់អាហារពេលយប់ណែបាទហើយគ្នាយើងក៏មើលងាយអាមុខរបរតូចតូចដែលខ្ញុំលើកឡើងទាំងអស់នេះណាអត់ទេទៅអនាគតវាជាផ្លូវល្អបំផុតនៅក្នុងការចេញរស់ស៊ីដោយសារវាដើមទុនតិចចឹងលក់អាហារពេលយប់បាទរៀននេះមើលរៀនឆ្នៃម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់មើលហើយទៅអនាគតមើលមិនឃើញទាខ្វាយ franchise mon.dot franchise ឃើញទេគុយទាវ franchise ឃើញច្រើនហើយស្រុកខ្មែរយើងជារួមគឺអំណោយផលច្រើនបាទឃើញបងប្អូនលក់នៅផ្សារកដាលនៅអីហ្នឹងគឺអូយលក់នំចុកហើយនៅផ្សារកដាលហើយលក់បានច្រើនឃើញទេហើយទៅអនាគតលក់សម្រាប់បរទេសទៀតបាទនេះជាមុខរបររស់ស៊ីក្រៅម៉ោងល្អបំផុតទី5ទី6គឺដាំបន្លែលើដំបូលផ្ទះអឺសពថ្ងៃមានដំបូលផ្ទះអត់ណែហើយដំបូលផ្ទះយើងកំពុងទុកចោលអត់ហ្នឹងនំនេះសួរណាបាទនំនេះសួរហើយខាងក្រោយផ្ទះទុកធ្វើអីកណាត់នំគ្នាឆ្លៀតដាំបន្លែដាំហើយយើងលក់បានលក់ហត់លក់ទៅអនាគតទៅជាអីម៉ាតបន្លែសាច់ franchise បាទហើយខ្ញុំបាននៅឃើញនៅអូស្ត្រាលីជារួមឃើញម៉ាតហ្នឹងហើយឆ្លាញ់បាទឆ្លាញ់ហើយគឺជាម៉ាតដែលផ្ដោតទៅលើបន្លែហើយនិងសាច់អញ្ចឹងណាបាទហើយអាចកសាងវាទៅជា franchise បាននេះអនាគតទី7គឺ website លក់ឡានមែនការ៉ាស់លក់ឡានទេណា website លក់ឡានអញ្ចឹងតោះនេះចេញពី Facebook ទៅបើនេះអញ្ចឹងហួងថ្ងៃនេះឃើញយើងអាចលក់ឡានដោយមិនបាច់មានការ៉ាស់លក់ឡានគេសិននៅហើយបង្កើត website ទៅបង្កើត YouTube ទៅបង្កើត Facebook មកឃើញទេតទៅទៅអនាគតគឺយើងអាចនឹងក្លាយទៅជាក្រុមហ៊ុនបច្ចេកវិទ្យាមួយដ៏ធំបាទដែលផ្ដោតទៅលើការលក់ឡាននៅអាស៊ីឃើញទេបាទទី8គឺដេកអាវបោះដុំជាពិសេសគឺបងប្អូននារីនារីបាទងេកឡើងធ្វើអីដេកអាវទិញកណាត់មកដុំមកដេកអាវកាត់ខោខ្លីកាត់ខោវែងមែនទេហើយដាក់យីហោខ្លួនឯងអញ្ចឹងទៅអនាគតទេនឹងក្លាយទៅជាក្រុមហ៊ុនដេកសម្លៀកបំពាក់ដ៏ធំហើយអាចនាំចេញទៅទៀតអូយឃើញទេបាទហើយទី9គឺលក់ផលិតផលប្រើប្រាស់ប្រចាំថ្ងៃគេហៅ consumer good ណាបាទតោះនេះឃើញផលិតផលនេះមានច្រើនឆ្នាំដុសថ្មិញសាប៊ូកក់សក់ក៏នេះបានហើយបង្កើតហើយលក់ផលិតផលប្រើប្រាស់ប្រចាំថ្ងៃហ្នឹងទៅអនាគតទៅជាអីទៅជាម៉ាតបាទប្រចាំថ្ងៃយើងមានលក់ទឹកសុទ្ធយើងមានអីបាទហើយខ្ញុំទៅមកកន្លែងទឹកសុទ្ធកាយាអូយនិយាយរួមគាត់ផលិតស្តង់ដាណាបាទហើយតោះនេះអាចចាប់ដើមលក់ឃើញទេលក់ទឹកសុទ្ធលក់ទឹកសុទ្ធលក់ទឹកសុទ្ធទៅអនាគតយើងបើកម៉ាតឃើញទេលក់សាប៊ូឃើញទេសាប៊ូខ្ញុំក៏បានមកកន្លែងសាប៊ូក្លិនអូយរោងចក្រក៏ធំហើយផលិតក៏ពងផលិតច្រើនហើយសាប៊ូមានគ្រប់ទាំងអស់អញ្ចឹងតោះអាចតោះនេះអាចលក់សាប៊ូលាងចានរបស់សាប៊ូក្លិនបាទសាប៊ូបោកគក់នឹងឥឡូវមានហាងបោកគក់ច្រើនបាទតោះនេះអាចនាំគ្នាទៅមើលហើយចាប់ដើមលក់នេះយើងលក់ក្រៅម៉ោងតាលក់សៅរ៍អាទិត្យបាទនេះលក់សាប៊ូលក់សាប៊ូក្លិនបាទតោះនេះអាចលក់សាប៊ូលាងចានអាចចុះទៅតាមភោជនីយដ្ឋានអឺហើយសួរគាត់ទៅត្រូវការសាប៊ូក្លិនទេបាទសាប៊ូក្លិនអឺសាប៊ូបោកអឺសាប៊ូអឺលាងចាននឹងចុះតាមភោជនីយដ្ឋានហើយតោះនេះដែលកំពុងមានម៉ាតស្រាប់បាទតោះនេះចង់បានសាប៊ូក្លិនអាចតាក់ទងតាមអឺ
េខទូរស័ព្ទនៅក្នុងវីដេអូនេះផ្ទាល់តែម្ដងគាត់មានច្រើនប្រភេទតែនិយាយរួមខ្ញុំនិយាយអត់អស់ទេបាទហើយអាចយកទៅដាក់ក្នុងម៉ាទៅនិយាយរួមជាសាប៊ូរបស់ខ្មែរជាសាប៊ូដែលកំពុងលក់ដាច់ខ្លាំងហ្នឹងបាទហើយទី10គឺឆ្នៃសង្ហារឹមណាអញ្ចឹងសពថ្ងៃសុខខ្មែរយើងនិយាយរួមយើងមានឱកាសដើម្បីដាំដើមឈើច្រើនណាស់អញ្ចឹងណាហ៊ានឆ្នៃតិចមកយកឈើមកឆ្នៃតិចទៅហើយអាចឆ្លៀតដាំដើមឈើខ្លួនឯងខ្លះហើយទៅអនាគតគឺធ្វើអីគឺរោងចក្រផលិតគ្រឿងសង្ហារឹមណាតោះនេះឃើញហើយហើយឆ្នៃត្បូងត្បូងខ្ញុំជឿថាមានបងប្អូនជាងឈើច្រើនណាប៉ុន្តែទាំងអស់នេះទៅតែរៀនធំនេះរៀនឆ្នៃរៀនលក់បាទរៀនលក់តុកមួយឲ្យផ្ទុះពេញស្រុកខ្មែរមើលឃើញហើយតុកធ្វើការមួយមើលអញ្ចឹងឆ្នៃតុកធ្វើការងារមួយថ្ងៃសៅរ៍ថ្ងៃអាទិត្យមុខរបរសៅរ៍អាទិត្យឆ្នៃតុកឆ្នៃអីហ្នឹងលក់ហើយបើនេះបានយើងបកើវាទៅជារោងចក្រធំតែម្ដងទាំងនេះគឺជាឱកាសនៅក្នុងការចាប់ផ្ដើមរកស៊ីបាទហើយជាផ្លូវដែលចេញរកស៊ីទៅដើមទុនតិចមែនទែនហ្នឹងណាបាទហើយបើទាំងអស់នេះចាប់អារម្មណ៍បាទលើមុខរបរមួយណាហើយចង់វិភាគសាបន្ថែមជួបខ្ញុំនៅថ្ងៃសៅរ៍ពេលព្រឹកអញ្ចឹងណាបាទទៅមកព្រឹកផ្ទាល់បាទនៅក្នុងវគ្គសហគ្រិនឆ្នើមចេញរកស៊ីមួយដើមទុនតិចអញ្ចឹងហើយអាចតាក់ទងតាមចំណានតាមលេខនៅក្នុងវីដេអូនេះផ្ទាល់តែម្ដងអរគុណច្រើននេះជាក្រុមហ៊ុនរបស់ខ្មែរនេះជាផលិតផលរបស់ខ្មែរវាជាមោទនភាពរបស់ខ្មែរគ្រប់គ្នាយើងមិនឆ្លៀតឱកាសយើងមិនដំឡើងថ្លៃយើងនឹងនៅជាមួយអ្នកទោះក្នុងកាលៈទេសៈណាក៏ដោយក្លិនទឹកលាងដៃស្ងួតដំបូងគេរបស់កម្ពុជាស្រឡាញ់ខ្មែរគាំទ្រផលិតផលខ្មែរ